មកមិនចាក់ទៅនាំដោយជាមួយខ្ញុំវាពិតជាសប្បាយណាស់ទេខ្ញុំមិនទៅទេខ្ញុំខ្លាចមានគ្រោះថ្នាក់មកបណ្ដៃទេនៅទីនោះមានមិនភ្នាក់យើងប្រណាំងតោពិចារណាយើងហៅសប្បាយទៀតបើអញទៅចាក់ស្ដាយក្រោយទៅទេខ្ញុំមិនទៅទេខ្ញុំខ្លាចមានគ្រោះថ្នាក់ដល់យុវជីវិតខ្ញុំមិនគួរយកពេលវេលាដែលមានប្រយោជន៍របស់ខ្ញុំតើប្រព្រឹត្តអំពើបែបនេះទេខ្ញុំគួរតែយកពេលវេលាដែលមានប្រយោជន៍របស់ខ្ញុំទៅសិក្សារៀនសូត្រវិញព្រោះឪពុកម្ដាយរបស់ខ្ញុំបានឲ្យខ្ញុំមកសាលាដើម្បីខ្ញុំមានចំណេះដឹងនៅថ្ងៃអនាគតពួកឯងទាំងពីរក៏អញ្ចឹងដែរគួរតែគិតឡើងវិញផងអំពើប្រព្រឹត្តអំពើបែបនេះទៀតបើឯងនិយាយបែបនេះហើយយើងនឹងខំកាយកំហុសតែជារកអាក្រក់ក៏ចេះនឹងយកជារកល្អល្អចូលមកក្នុងខ្លួនខ្ញុំវិញសូមអរគុណឯងដែលបានជួយអប់រំខ្ញុំសូមអរគុណទស្សនិកជនសូមអរគុណសូមអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូមួយនេះសូមជួយ Subscribe Channel អ្នកគ្រូគ្រូនិយាយមកអរគុណចាដៃ